ជារុនធុតខ្លាំងណាស់មົນត្រីឯកោបានម្នាក់បានបាញ់ខ្លួនឯងស្លាប់ក្រោយពីភឹកស្រាស្រវឹងខេត្តស្វាយរៀងនាយកោបាលម្នាក់បានដាច់ចិត្តក៏យកកាំភ្លើងបាញ់សម្លាប់ខ្លួនកាលពីប្រលប់ថ្ងៃទី11ខែមីនាឆ្នាំ2022នៅផ្ទះរបស់ម្ដាយរបស់ខ្លួនដែលឋិតនៅក្នុងភូមិតរពៀងកំពឹសឃុំខ្សែតស្រុកកំពង់រោដោយមូលហេតុភឹកស្រាស្រវឹងហើយខឹងនឹងប្រពន្ធ បតាមសម្ដីស្មាតកិច្ចនគរបាលស្រុកកំពង់រោខេត្តស្វាយរៀងបានលើកថាករណីនេះកើតឡើងនៅផ្ទះរបស់ឈ្មោះនងសុងភេទស្រីអាយុ76ឆ្នាំដែលស្ថិតនៅក្នុងភូមិត្រពាំងកំពឹសឃុំខ្សែតស្រុកកំពង់រោក្នុងខេត្តស្វាយរៀងជនដែលធ្វើអត្តឃាតខ្លួនឯងមានឈ្មោះនួនដែលជាដែលមានអាយុ33ឆ្នាំជាមន្ត្រីនគរបាលដែលមានតួនាទីនាយករងការិយាល័យរដ្ឋបាលសរុបប្រចាំផលិតផលខ្លាំងខ្លាយ ក្រសួងមហាផ្ទៃឋាននន្តរៈស័កវិរៈសណៃទូចំណាយប្រពន្ធមានឈ្មោះដឹបសុកសេរីវតីអាយុ27ឆ្នាំអ្នកទាំងពីរមានទីលំនៅនៅក្នុងភូមិចុងថ្ណល់ខាងកើតសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញបានមកលេខផ្ទះយេខាងម្ដាយបង្កើតរបស់ប្រពន្ធនៅភូមិត្រពាំងកំពឹសខុំខ្សែតស្រុកកំពង់រោក្នុងខេត្តស្វាយរៀងចំណាយជនដែលធ្វើអាតតិឃិតបានផឹកស្រាស្រវឹងរួចក៏យកកំភ្លើងឃ្លីបាញ់សម្លាប់ខ្លួនឯង ត្រូវចំខាងលើដងកំបិតផ្នែកខាងស្ដាំធ្លាយមកខាងក្រោយក្រោមឆ្អឹងជំនីផ្នែកខាងស្ដាំហើយបើតាមប្រភពដដែលបានបន្តទៀតថាមូលហេតុមកពីផឹកស្រាស្រវឹងខឹងប្រពន្ធរបស់ខ្លួនដោយប្រពន្ធដេញខ្លួនឲ្យទៅភ្នំពេញមុនតែខ្លួនមិនប្រុងទៅស្រាប់តែខឹងក៏យកកំភ្លើងបាញ់សម្លាប់ខ្លួនតែ ហើយបច្ចុប្បន្នសាស្ត្របនាយនគរបាលដែលបាញ់សម្លាប់ខ្លួនឯងត្រូវបានសមាគមធ្វើកសិលវិจัยនិងប្រកល់ឲ្យក្រមគ្រូសាយកទៅធុះប៉ុនតាមប្រពៃនេះនៅឯស្រុកកំណៅផងដែរ